ថាស្អីគេអតការឲ្យដឹងបានលេងដោះហើយខ្ញុំការឲ្យដល់បានលេងផងដែរ ចាប់មកចែនេះ លុយការសាពះផ្ទឹមឡើងចុកជើងបានលេងចាប់ អាណាគេធ្វើអញ្ចឹងអីចែមកនិយាយនឹងវីដេអូល្មិចតើការឲ្យគេឲ្យលេងហ៎ចែកគ្នាលេងហ៎អធិស្ឋានបងប្អូនខ្ញុំសុំទោសលលឺលុះហើយចឹងបងប្អូនតែចែគាត់តែនាំអាតខូចឯងមកទោសគាត់ទៅគាត់តែនាំអាតខ្ញុំនិយាយទេយ៉ាមិនចេះយោយ៉ាការអត់ធន់មានដល់កំណត់ហ៎យ៉ាមិនចេះចង់ធ្វើអីហ្នឹងអឺមិនទៅចឹងហ៎ចែហ្នឹងប៉ុណ្ណាចែហ្នឹងប៉ុណ្ណាអានេះលក្ខណៈតែការអត់ធ្មត់មានដើមកំណត់ហ៎បងប្អូនតែអត់ផុតពីការដែនកំណត់គឺចឹងហ៎ចាំការដាក់ទៅណាអឺចាប់ម៉ាក់យាយលេងអឺចាប់ហើយបងឯងអាហ្នឹងវាកែហៅទៅផ្ទះអត់ទៅបងឯងចាប់ហើយអានេះតើមានប្រពន្ធទេបើប្រពន្ធវិញវាស្រួលដេញវត្តពេញហ្នឹងមកអានេះលក្ខណៈប្រហែលជាបងប្រុសហ្នឹងគាត់អត់តន់ជួយធ្វើអីហ៎ឬក៏ម្យ៉ាងទៀតអត់បានសុំម៉ាក់អីចឹងណាម៉ាក់យាយអីចឹងណាបើឡើយរវល់អីរត់មកលេងបាល់អីចឹងគាត់ខឹងអាហ្នឹងប៉ុណ្ណឹងឯងសិតតែមានប្រពន្ធទៀតប្រពន្ធលើហ្នឹងទៀតមានតែបងបងមានគ្រួសារជួយចេញមកអធិប្បាយឲ្យបងប្រុសគាត់យល់ផងស្រួលហ្នឹងដេញវត្តពេញហ្នឹងអធិស្ឋានផងបងប្រុសអើយ នៅស្រុកចិនអត់មានកណាត់ជូតជើងបែបស៊ីខ្ជូតចឹងឯងចឹងឯងមានតែចាក់ខ្លួនឯងចឹងណាហើយជូតជើងទុនមែនតើបងអូនអើយរី ហ្នឹងចែ smooth ល្អហ្មងស្អាត ថាឡើងទុនហ្មងណាស្រួលជូតជើង ហ្នឹងហើយអានេះលក្ខណៈថាចាយហ្នឹងគាត់ចាក់បានស្អាតណាហើយទៅទៅចាក់ចាក់ស្អាតមែនតើខ្ញុំឃើញគាត់ចាក់ឡើងតំណងនេះហើយសមមែនតើអាកណាត់ហ្នឹងមើលទៅបងប្អូនចូលឃើញតែសមអត់សម្រាប់ខ្ញុំមើលទៅសមឥតខ្ចោះហ្មងលក្ខណៈថាសមហ្នឹងគេជូតជើងហ្នឹងហ្មងសមអត់បងប្អូនបងប្អូនជួយ comment ម្នាក់មួយមើលតែសម្រាប់ខ្ញុំខ្ញុំគិតថាស័កសមមែនតើកណាត់ហ្នឹងបើយកទៅជូតជើងសមខ្ញុំ rate ឲ្យ100លើលើ0 អត់ឈ្មោះដែរ ខ្ញុំឈ្មោះតាឆង តាឆង តាឆន អើយគេឲ្យខ្ញុំទៀត អូឈ្មោះគេឈ្មោះគេ ខ្ញុំឈ្មោះអាឆង អូឆងហ៎ មិនគេឲ្យខ្ញុំ អូឲ្យអូនឯងទេ ឲ្យខ្ញុំឈ្មោះឆន អូ ពួកឯងចេះឲ្យខ្ញុំពួកឯងអត់មើលខ្សែក៏បាត់ដែរពួកឯងអេសំខាន់ចាយនឹងសំដែងសមមែនតើណាតំណងមកដូចមក សួស្តីអូន ស្ដីមក អ បាក់តាណាអូនណា ខ្ញុំបងបង អើយអាម៉ែខានបងបងយូរអើយដឹងធ្វើម៉េចនេះមេចេទេ អត់ខ្វល់ ហីម៉ាក់ឯងណាដឹង ខ្ញុំមិនដឹងហ៎ ចប់ហើយអើយ ដាក់ទៅ បាយហង អឺ ឯងបងឈឿឈឿហើយបងសេតចង់ងាប់ឯងមេបងថាអុយសេតចុយម៉ែអើយ ថាថាទៅ ឬជួយថាថាទៅទៀត ទៅទៅ អឺអញពិបាកចិត្តហើយយ៉ាងឯងថាថាទៅអឺអញ គឺខ្វល់ដាក់ទៅបង ម៉ែមានទុកលុយឲ្យ អត់ហងបង ដាក់ទៅ ជួយចប់ហើយម៉ែលេងចឹងងាប់ងាប់មើល អឺ មេបងថាអុយខ្លាំងណា ថាថាទៅ ជួយអាណិតបងឯង ខ្ញុំមិនដឹងទេ ចប់ ដាក់ទៅអត់ខ្វល់លក្ខណៈថាអត់ខ្វល់ហ្មងអានេះលក្ខណៈថាលោកគ្រូ CO នោះក៏កំពុងឲ្យពុលមុខអីឲ្យខ្វល់ចប់ណាអឺមានទៀតណោះមានត្រីចឹងដែរណែបងប្អូនអានេះដូចត្រីកពតទៅហើយណាបានមកគ្រាប់នេះចាប់មកស្រីត្រីនេះដូចអ្នកខ្លះចឹងនេះលក្ខណៈថាបានមកគ្រាប់នេះគ្រប់ទឹកមកមានត្រីចឹងដែរណោះបងប្អូនហើយត្រីនេះដូចអ្នកខ្លះចឹងអ្នកខ្លះកំពុងមើលវីដេអូនេះ គេបញ្ចូលទឹកហើយតែដីនៅប្រេះបែបនេះណាមានបងប្អូនខ្លះក៏យកជីទៅបាចហាមដាច់ខាតកុំទាន់បាចជីអសោះបើសិនជាដីនៅប្រេះបែបនេះកាលណាតែដីនៅប្រេះបងប្អូនបាចជីទៅវារលាយឯង បងប្អូន អញ្ចឹងយល់ល្អបងប្អូនត្រូវតែបញ្ចូលទឹករួចផ្អាប់ឲ្យបាន3ទៅ5ថ្ងៃដើម្បីដីនេះវារលាយណាកាលណាតែដីនេះរលាយបងប្អូនបាចជីមកជីវានឹងរលាយចូលជាមួយដីដល់ពេលអញ្ចឹងហើយវាផ្ដល់សារធាតុចិញ្ចឹមនៅក្នុងដីធ្វើឲ្យស្រូវយើងស៊ីជីហើយល្អបានយូរអញ្ចឹងមួយមួយចំណុចនេះឯងដែលបងប្អូនកសិករមួយចំនួនដែលប្រើជីទៅហើយបាច់ឡើងតែមួយផ្លេតហើយធ្លាក់ទៅវិញជាពិសេស ឬវានៅរាក់រាក់តែបើសិនជាបងប្អូនឲ្យដីវារលាយឬបាក់ជីឬស្រូវគឺជក់ចូលទៅជ្រៅវែងវែងណា អបងប្អូនវីដេអូនេះគួរចែកម្លែកទាំងអស់គ្នាបងប្អូនសម្រាប់បងប្អូនយើងធ្វើស្រែធ្វើចការទាំងអស់គ្នាគួរចូលដឹងត្រង់ចំណុចនេះ គាត់រៀបរាប់មកល្អមែនតើពេលខ្លះទៅយើងចេះតែបាច់បាច់ជាអត់ដឹងថាត្រូវច្បាច់ពេលណាពេលណាចេះតែបាច់បាច់អញ្ចឹងបាច់លក្ខណៈថាបាច់ចោលបាច់ជីចោលតែម្ដងយើងអត់យល់ពីការវិវត្តរបស់ស្រូវរបស់អីចឹងណាបងប្អូនអានេះលក្ខណៈគាត់បញ្យល់មកសមហេតុសមផលដែរបងប្អូនបងប្អូនគួរចែកម្លែកទាំងអស់គ្នាដើម្បីឲ្យបងប្អូនយើងគួរយល់ដឹងត្រង់ចំណុចនេះខ្ញុំគិតថាល្អសម្រាប់បងប្អូនវិញយល់ឃើញចឹងណាអាច comment នៅខាងក្រោមបាន។